ហេលីណាហើយលីណាឯងកើតអីមិនបានត្រូវធ្វើចរិតចឹង មិនមិនចេះដឹងរឿងខ្ញុំទេខ្ញុំធ្វើអីរឿងខ្ញុំរាយុទ្ធឯងគ្មានសិនអីមិននិយាយថាខ្ញុំទេ ហេលីណាខ្ញុំធ្វើអីខុសមែនបើខ្ញុំធ្វើអីខុសហើយឲ្យខ្ញុំសុំទោសផងណាខ្ញុំសុំទោសពិតមែនលើកឡើងឲ្យខ្ញុំផងបានអត់លីណាហើយខ្ញុំធ្វើអីខុសលីណាឯងនិយាយប្រាប់ខ្ញុំមកកុំធ្វើចឹងអី មិនបាច់ទេធ្វើអីដឹងខ្លួនឯងហើយខ្ញុំមិនចង់និយាយទេព្រោះអីសម្ដីខ្ញុំវាគ្មានតម្លៃ ហើយលីណាពីមុនមិនចឹងទេមិនឥឡូវទៅជាចឹងទៅ នេះលីណាកើតអីហ្នឹងមិនបានមើលទៅដូចជាខឹងខ្លាំងម៉េះពីមុនគេមិនចឹងទេណា អឺមែនតាដូចខុសពីរាល់ដង ពីមុនលីណាសភាពណា អើយបានហើយបានហើយប៉ុណ្ណឹងសោះម្នាក់ម្នាក់អីក៏ពិបាកយល់ម៉េះឥឡូវខ្ញុំទៅមើលលីណាឲ្យក៏បានដែរហើយមីណាឯងនឹងធ្វើពុម៉ាក់គេមិននឹងបានមិនដឹងថាលីណាកើតអីអញ្ចឹង អេហើយឲ្យយើងយល់មិនបើលីណាចេញមកគ្មានក្បាលគ្មានកតុយផងហ្នឹងយើងមិនដឹង បានហើយបានហើយទៅមីណាឈប់ប្រកែកគ្នាប៉ុណ្ណឹងទៅលីកាទៅជួយមើលលីណាឲ្យហើយបាច់ភ័យទេ មែនហើយមើលទៅលីណាប្រហែលប្រច័នខ្ញុំជាមួយរាយុទ្ធហើយមើលទៅបាននាងធ្វើចរិតចឹងហ៎ ណែយាយចង់ចេញមកមានចេតនាមែន តែខ្ញុំមិនដឹងអីទេគ្រាន់តែនិយាយតាមការមើលឃើញតោះ មើលទៅម្នាក់នេះដូចអត់សូវស្រួលម៉ានេះតើដើរជាមួយវាយូរៗអាចនឹងរំទុកដាក់ខ្លួនវិញក៏ថាបានដែរនេះ អេលីណាមកយាយនឹងអពងខិតចិត្តរឿងស្នេហាមែននឹងមានស្នេហ៍ ចង់មកលេងសើចមួយអារម្មណ៍ខ្ញុំមែន តែមិនចឹងទេខ្ញុំគ្រាន់តែចង់មកសួរសុខទុក្ខលីណាឯងហ្នឹងណាហើយចង់មកប្រាប់រឿងមួយថាអញ្ចេះកុំទាន់សុខចាញ់លឿនពេកពួកអីខ្ញុំមើលទៅរាយុទ្ធណាក៏ដូចស្រឡាញ់លីណាឯងដែរ ណែនិយាយស្អីគេស្រឡាញ់ស្អីខ្ញុំមិនដឹងទេហើយខ្ញុំក៏មិនបានទៅស្រឡាញ់ជាមួយនឹងដែរ អើយលីណាបានហើយទៅកុហកខ្ញុំបានតែកុហកខ្លួនឯងអត់បានទេណា ហើយពិតមែនហើយខ្ញុំស្រឡាញ់រាយុទ្ធមែនហើយហើយស្រឡាញ់ខ្លាំងទៀតហ៎ស្រឡាញ់តាំងពីនៅទូចទូចហ៎ឈឺចិត្តណានឹងមែនអារម្មណ៍ស្រឡាញ់គេ ឥឡូវបើលីណាឯងចង់ដឹងថារយុទ្ធស្រឡាញ់លីណាឯងវិញអត់លីណាឯងសាក់ធ្វើតាមខ្ញុំណាធានាតែដឹងចម្លើយពិត100%ហ្មង ហើយគ្មានបានទៅផ្ទះអីទេនឹងងាប់ខឹងនៅហ្នឹង ហេយាយចង់ចង់បានន័យថាមិនហ្នឹងហើយអត់ឃើញលីណាកំពុងតែអារម្មណ៍អត់ល្អឯង មែនហើយលីណាពងមានអារម្មណ៍អត់ល្អលីណាពងខឹងនឹងខ្ញុំហើយឲ្យមានអារម្មណ៍ពីណាទៅផ្ទះភ្លាមភ្លាមមក ហើយចោលីណាខឹងឯងរឿងអី មែនហើយអញមិនដែលឃើញលីណាខឹងទេហើយទៅធ្វើស្អីកូនស្រីគេអា អញមិនដឹងថាអញបានធ្វើអីទេ រឿងហ្នឹងឯងគឺវាអញ្ចេះទេដោយសារតែលីណាឃើញខ្ញុំស្និទ្ធស្នាលជាមួយរាយុទ្ធពេកហ្នឹងឯងបានលីណាខឹងចឹងហ៎ខ្ញុំដឹងខ្លួនខុសហើយ ទេមីនី fake សាហាវថាអញទៅ fake តែនេះវា fake ជាងអញទៀត អេ fake ក្បាលយូរឯងស្អី បានហើយកាយទៅផ្ទះវិញ tomorrow យើងចូលហិនផងយកមានកម្លាំងទៅហើយមួយទៀតខ្ញុំមិនមែនជាមនុស្សចេះតែប្រច័នគេខុសរឿងទេអញ្ចឹងមុននឹងនិយាយអីសុំគិតផងណាកុំធ្វើចរិត pick me ពេក អូយចុកម៉ែត្រូវចិត្តហ្មងណាឯងពុំសូវចូលចិត្តម្នាក់អីណែមក្រែបហ្នឹងផង អេលីណាអីក៏ម៉េះម៉េះរាយុទ្ធមើលលីណាថាឲ្យខ្ញុំមក អើយបានហើយបានហើយក្រែបប៉ុណ្ណឹងល្មមល្មមបានទេខ្ញុំដល់ពេលចឹងទៅមានអារម្មណ៍ថាក្រែបឯងមិនមិនទេនេះឡើងដូចមើលគេស្ដែងរឿងពិតពិតហ្មងណា ណែម្នាក់ម្នាក់មិនហ្នឹងចាប់ទុកខ្ញុំជាស្អីមិនក៏ត្រង់លេងសើចជាមួយនឹងអារម្មណ៍ខ្ញុំសម្បើមម៉េះ អត់ទេអញហួសចិត្តក្រែបអត់មានបដូរចរិតសោះហ្មងនៅតែដូចដើម យូរយូរតំឃើញលីកាត្រូវចិត្តឯងម្ដងហើយនេះ ក្រែបខឹងហើយមិនគួរណាយើងនិយាយចឹងដាក់ក្រែបទេ ក្រែបសំដែងប៉ុណ្ណឹងបានហើយហើយនៅជឿទៀតអាភ្លើនេះវើយ បានហើយតបញ្ញាប់ទៅផ្ទះវិញពួកខ្ញុំធុញណា លីកា អីគេ ថ្ងៃហ្នឹងទៅញ៉ាំបាយល្ងាចមួយបងអត់ អីគេបបួយខ្ញុំទៅបាយល្ងាចហើយទៅទៅពីនេះអីចោះ ហ្នឹងហើយបើមិនទៅតែពីរនាក់ចង់ទៅមួយនាក់ទៀត អេតិចអាមួយនេះវាលឺស្លែងឯងទៅអឺតិចដូចនៅក្នុងរឿងបងប្រុសចង់លឺស្លែងប្រុសស្រីចង់ក្លែងទៅដងអើយបើដូចក្នុងរឿងមែនណាអញសើចតឈួតហ្មង អេហើយទៅអត់ហ្នឹងនៅផ្លឹកតែឯងហ្នឹងហើយការបកាច់ប្រាប់ថាទៅក៏មិនទៅ អេរកឯងគិតអីបន្តិចបានអីក៏មែនមែអឺទៅក៏បានដែរតែរត់ឯងអ្នកផេខ្ញុំណាពួកឯងខ្ញុំមានលុយទេ អឺទៅទៅដឹងហើយលុយប៉ុណ្ណឹងខ្វះអីចាំល្ងាចជួបគ្នាលីកាស្អាតម៉េះ អេមកចេះហ្នឹង ចេះបដូរ style ទៀតមានអីបដូរចឹងទៅស្អាតប្លែកម្យ៉ាងតើ អើយមកធ្វើឯងទៅសើឯងអីណាហើយគ្មានបានទៅស៊ីចូលជាមួយទេអូយមិនដឹងជាស្អីទេអៀនណានេះអឺហើយអញច្រឡំនិយាយមកក្រៅបាត់ឯហ្នឹងអូយលីកាលីកាមកឈួតចឹងខ្មាស់គេនេះ ចុះមិនលីកានិយាយអីមិញមិនក៏បេះដូងខ្ញុំលុតខ្ញុំម៉េះ អេអារ៉ាត់ឯងចេះមកដែរទៀតហើយដែរជាមួយណាគេហ្នឹង អាបែកហើយអត់មើលទេអីអញមកមួយលីកាហ្នឹងអា ជុំលីកាស្អាតមួយថ្ងៃហ្នឹងសុំស្រឡាញ់បានអត់ អូយស៊ីញនិយាយអីចឹងឯងប៉ុណ្ណា ចាំមកមួយនេះចេញមកញ៉ៃប្អូនអញកណ្ដាលមុខអញយកហ្មងអីក៏ហ៊ានម៉េះ អញ្ចឹងខ្ញុំសុំអង្គុយដែរបានអត់?